តើលោកមានសង្សារបានទេបើមានទោសទៅទោសអ្វីអានោះមានសង្សារមានមិនបានយើងជាលោកទៅមានសង្សារឯណាគូស្នេហ៍ដូចគេកុហកបើអត់ទេហើយសួរថាមានទោសមានទោសអ្វីអានោះមានទោសសាច់ទៅលើភិក្ខុលោកតើលោកប្រព្រឹត្តអ្វីខ្លះទង្វើអ្វីខ្លះជាមួយនឹងគូសង្សារនោះបើលោកប៉ះកាយមេត្តាក្រៀមទៅអានោះក៏សង្ឃីទសេះទៅបើលោកនិយាយសម្ដីអាក្រក់សម្ដីមិនល្អប៉ះទ្វាមគ្គមេត្តាក្រៀមក៏សង្ឃីទសេះទៅមានថលចៃក៏មានទុកកតក៏មានបើជលជ្រោះទៅដល់មេថនអានោះក៏ប្រាជឹកទៅឱកាសបាត់អីទៀងទាត់បើអត់ទេស្រេចទៅលើទង្វើរបស់ភិក្ខុតើប្រព្រឹត្តទង្វើអ្វីខ្លះក៏កាត់អាបត្តិទៅតាមទង្វើនោះរបស់ភិក្ខុដែលបានធ្វើនោះទៅបកស្រាយសិក្ខាបទទី8ត្រង់ឧច្ចាសច្ចនៈមហាសច្ចនាតើបែបណាខ្លះព្រោះពាក្យថាឧច្ចាសច្ចនៈមហាសញ្ញាទីដេកដែលខ្ពស់ហួសប្រមាណទីដេកទីអង្គុយដែលខ្ពស់ហួសប្រមាណនិងទីដេកទីអង្គុយដែលល្អប្រសើរនោះឥឡូវចែកទៅខាងបាសកបាសិកាឧច្ចាសច្ចនៈមហាសច្ចនានេះចែកជា3ត្រង់អាសន្តិបលង្កៈតលិកៈនៅអាសន្តិនឹងគឺសេនាសនៈដែលខ្ពស់ហួសប្រមាណហើយហើយអាសន្តិបលង្កៈបលង្កៈគឺក្រែដែលឆ្លាក់ដោយសត្វសាហាវឆ្លាក់ជើងដោយសត្វសាហាវហើយតលិកៈគឺពុកដែលញាត់ដោយសម្លេងកសម្លេងតកាសម្លេងក្បាច់ទាំង3នេះអញ្ចឹងពាក្យថាសេនាសនៈដែលខ្ពស់ហួសប្រមាណគឺសេនាសនៈដែលមានជើងរាប់ពីជើងរហូតទល់មេក្រែខាងក្រោមវាហួស8ធ្នប់ព្រះសកលអាហ្នឹងឈ្មោះថាសេនាសនៈដែលខ្ពស់ហួសប្រមាណដល់ពេលសេនាសនៈដល់ប្រសើរយកត្រង់សេនាសនៈដែលមានជើងឆ្លាក់ដោយសត្វសាហាវហើយនឹងពុកញាត់ដោយសម្លេងកសម្លេងតកាសម្លេងក្បាស់នេះហៅថាសេនាសនៈដល់ប្រសើរយក2ខ្ពស់ហួសប្រមាណយើងយក1ត្រង់អាសន្តិដល់ពេលបលង្កៈនិងតលិកៈចូលពាក្យថាសេនាសនៈដល់ប្រសើរចូលពាក្យថាមហាសច្ចនាណាទីដីទីអង្គុយដ៏ល្អប្រសើរនោះអញ្ចឹងខាងអបាសកបាសិកាដែលសមាទាសិល8អបោសុទ្ធសិលយើងហាម3នេះបើខាងភិក្ខុសង្ឃខាងភិក្ខុសាមណេរនឹងមានតទៀតបើខ្ញុំណាមិនបញ្ចេញទេវែងឆ្ងាយតទៅទៀតណាសនាសនៈតាំងពីតលិកៈបដិកៈបដិលិកៈរហូតដល់ឧបតោលហេតកុបធានៈនោះប៉ុន្តែមិនអធិប្បាយទេទៅនោះវែងណានិយាយតែពីរឿងកុហកហាម3នេះទេអញ្ចឹងខាងអបាសកបាសិកាយើងមើលផងក្រែយើងតើវាស់ពីខាងក្រោមជើងក្រែរហូតទល់មេក្រែខាងក្រោមហើយមេក្រែនោះប្រហែលទឹកទៅទៀតអត់គិតទេប្រហែលផឹងទៅទៀតអត់គិតទេគិតតំចោលតំមេក្រែខាងក្រោមត្រឹម8ធ្នប់ព្រះសកលហើយមួយទៀតបលង្កៈបលង្កៈគឺក្រែដែលឆ្លាក់ដោយសត្វសាហាវឆ្លាក់រាជសីក្តីឆ្លាក់សត្វនាគសត្វគ្រុឌក្តីជើងក្រែទាំងអស់ហ្នឹងហើយសិលអង្គុយទៅក្តៅសិលដែរហើយមួយទៀតតលិកៈពូដែលញាត់ដោយសម្លេងកមួយសម្លេងតកាសម្លេងក្បាច់មិនឲ្យដេកមកឲ្យសម្រាកទេខាងបាសកបាសិកាហើយបើខាងបកសងក៏ឲ្យសឹងដែរអញ្ចឹងយើងមើលថា3នេះមើលឲ្យមែនតែនខាងអ្នករក្សាសិល8នោះពេលឆាន់លោកលើកចង្ហាន់ក្នុងចានត្រឆាន់តើខុសវិន័យឬទេព្រោះភិក្ខុអង្គខ្លះពេលដែលឆាន់លោកលើកចានបាយហ្នឹងដាក់លើបាតដៃត្រឲ្យចិត្តមាត់ឯនេះចង់សួរអញ្ចឹងតើខុសវិន័យឬក៏អត់ខុសវិន័យទៅកាត់តាមប្លោះណាគាត់លោកលើកចានមកដើម្បីខ្លោកំពប់ខ្ចោលខ្ចាយទៅលើកដើម្បីចិត្តមាត់ស្រួលឆាន់ហ្នឹងគ្មានកាត់អាបត្តិអីទៅរួចទេលោកលើកឆាន់អញ្ចឹងដើម្បីកុំឲ្យកំពប់បើយើងមិនលើកក៏ហីទៅលើកក៏បានមិនលើកក៏បានដែររឿងចានចង្ហាន់យើងមកត្រកបែបមាត់នេះមិនតខុសអីទេបើសម័យព្រះគេឆាន់លោកឆាន់ចង្ហាន់ក្នុងបាតបើសិនជាបបគឺរឿងរាវលោកលើកហត់ផងបាតនោះលើកហត់មានលព្រាណាអត់ឆាន់លព្រាផងលើកហត់បាតនោះលើកហត់បបក្តីបង្អែមដែលជារបស់រាវក្តីនឹងសិតតែលើកហត់ភេជ្ជៈក្តីដាក់ក្នុងបាតក៏លើកហត់ដែរណាក៏គ្មានកាត់បាតដែរអញ្ចឹងសរុបមកថាលោកលើកចានចង្ហាន់យកមកត្រក្បែរមាត់ឆាន់នោះមិនត្រូវទោសអ្វីទេសាមណេរដែលត្រូវទណ្ឌកម្មលុះដល់ពេលឧបសម្បទាតើដាច់ទណ្ឌកម្មដែរឬទេបានន័យថាសាមណេរហ្នឹងត្រូវទោសត្រូវទណ្ឌកម្មហើយក៏ឧបសម្បទាទៅតើទណ្ឌកម្មហ្នឹងវាតាមភិក្ខុថ្មីដែលសាមណេរទៅឡើងជាភិក្ខុថ្មីតាមទៅឬក៏អត់ឬក៏ថាដាច់ត្រឹមឧបសម្បទាហ្នឹងហើយសរុបមកថាយើងថាទោសទៅតាមដល់ភិក្ខុមិនកើតក៏អត់ទេអាហ្នឹងលោកបានសម្ដែងហើយប៉ុន្តែជា អត្តនោម័តមតិខ្លួនណាថាវាអត់ទៅតាមទេណាមិនទៅតាមណារួចបើពីមុនសាមណេរសំបីការលួចភេទដូចខ្ញុំដែរបើភិក្ខុសាមណេរណាសាមណេរណាលោកដឹងថាលោកអត់ដឹងខ្លួនទេថាលោកធ្វើអញ្ចឹងលួចភេទគឺស្បង់ជីវរខ្លួនឯងជាការបួសស្លៀកស្បង់ជីវរខ្លួនឯងហើយលោកអត់ដឹងថាធ្វើអញ្ចឹងលួចភេទទេខាងក្រោមមកឧបសម្បទាទៅលោកថាទោះបីសាមណេរភិក្ខុថ្មីនោះប្រាប់ក្តីប្រាប់ក្តីជាការឧបសម្បទាហើយដោយល្អព្រោះវាផុតពីវគ្គនៃសាមណេរហើយវាឡើងដោយសម្បត្តិ5ទៅជាភិក្ខុហើយយើងវាលួចភេទនោះវាទៅតាមហើយអត់ទេវាផុតត្រឹមឧបសម្បទានឹងហើយអញ្ចឹងយ៉ាងណាមិញទណ្ឌកម្មទេវាមិនទៅតោងភិក្ខុថ្មីនោះទេព្រោះកើតដែលត្រូវទោសខ្លួននៅជាសាមណេរដល់ពេលឧបសម្បទាថ្មីទៅហើយឲ្យទៅទណ្ឌកម្មទៅឡើងនឹងភិក្ខុមានទណ្ឌកម្មណាវាអត់ទេគឺតែទណ្ឌកម្មមកដូរទៅជាអាបត្តិតាមសិក្ខាបទរបស់ភិក្ខុវាអត់ទេមានទណ្ឌកម្មណាប្រែក្លាខ្លួនទៅជាអាបត្តិកើតវាអត់ទេយើងសរុបមកថាសាមណេរដែលត្រូវទណ្ឌកម្មដល់ពេលឧបសម្បទាទៅទណ្ឌកម្មនោះវាមិនទៅតាមភិក្ខុថ្មីដែលឧបសម្បទានោះទេតើព្រះសង្ឃអាចសឹងអង្រឹងបានដែរឬទេរឹងនេះយើងចងជើងទៅសឹងទៅមិនទាស់អីព្រះហាមក្រែស្នែងរឹងស្នែងនោះទេព្រោះសែងឲ្យមនុស្សហើយរឹងយើងចងឈើបកគោលចងដើមឈើចងទៅសមិនទាស់អីសឹងទៅណាមិនខុសអីទេណាបើថាព្រះហាមដែលវាថាយានណាំងនាមមវៃហាងរថោសកដាំងសន្មានការសេវិកាបាដាំងកៃព្រះហាមត្រង់ថាយានមិនឲ្យជីយាននោះព្រោះព្រះអង្គហាមថាអ្នកភិក្ខវេយាននេអ្នកយាយិកពាំងយោយាយាយអបត្តទុក្ខសាមនេះភិក្ខុទាំងឡាយភិក្ខុមិនត្រូវទៅដោយយានទេភិក្ខុណាទៅត្រូវអាបត្តិកតណាអនិជានេមិភិក្ខវេកលណាសយានណាងមនេះភិក្ខុទាំងឡាយតថាគតអនុញ្ញាតយានដល់ភិក្ខុដែលមានជំងឺយានភិក្ខុអត់មានជំងឺមិនអាចជិះយានបានទេហើយយានចេញមកថាម៉េចយានណាងនាមៈវៃហੰរថោសកដាំងសន្តិមានកាសេវិកាបាដាំងកៃយានណាងនាមៈដែលឈ្មោះថាយានវៃហੰគឺវោរថាងគឺរតេរថាងគឺរតសកដាំងគឺរតេសកដាំងមានការសេវិកាបាដាំងកៃគឺរត់ត្រង់គ្រឿងក្រែស្នែងរឿងស្នែងឯណោះក្រែស្នែងរឿងស្នែងឲ្យឃើញថាក្រែស្នែងរឿងស្នែងសុទ្ធតែសែងទៅដោយមនុស្សបានជាព្រះហាមហើយនេះយើងរឹងបើសិនជាយើងចងនឹងបកគោលយើងសឹងទៅមិនដល់អីចងដើមឈើសឹងទៅអត់ខុសអីទេសរុបមកថាសឹងបានរឿងដែលយើងចងដើមឈើនោះតើអ្នកសមាទានសិល5ហៅថាឧបាសកឧបាសិកាដែរឬទេយើងឲ្យយល់ពាក្យថាឧបាសកឧបាសិកាសិនព្រោះយើងសម័យបច្ចុប្បន្នច្រើនតែច្រឡំថាតើតែសុំសិលបានហៅឧបាសកឧបាសិកាតាមពិតមិនដូច្នោះទេដែលឈ្មោះថាឧបាសកឧបាសិកាអ្នកណាដល់ត្រៃសរណគមដល់ពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកអ្នកនោះហៅថាឧបាសកបើសិនជាប្រុសបើស្រីហៅថាឧបាសិកាអញ្ចឹងឧបាសកឧបាសិកាគឺអ្នកដល់នៅត្រៃសរណគមយកពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកប្រែថាចូលទៅចិត្តចូលទៅអង្គុយចិត្តដោយនាមកាយឧបាសកឧបាសកនោះឧបៈចូលទៅចិត្តមុំសុបនោះចូលទៅចិត្តដោយនាមកាយបានស្អីថាមិនមែនចូលទៅអង្គុយចិត្តពុទ្ធបដិបាមិនមែនចូលទៅអង្គុយចិត្តប្រសង្ឃទេវាថាចូលទៅអង្គុយចិត្តដោយនាមកាយគឺចិត្តនោះឯងមានពុទ្ធពធប្រសង្ឃជាទីពឹងទីលឹកហៅថាឧបាសកឧបាសិកាហើយអញ្ចឹងទោះបីតែមិនទាន់សុំសិលក៏ហៅឧបាសកឧបាសិកាបានដែរឲ្យតែដល់នៅត្រៃសរណគមហើយហើយនេះសួរថាសុំសិល5អាចហៅឧបាសកឧបាសិកាដែរឬទេបើសុំទៅសិលហើយអត់យកពុទ្ធពធប្រសង្ឃទីពឹងក៏ហៅឧបាសកដែរបើអ្នកមានសិលធម្មតាអញ្ចឹងបើសិនជាដល់ពុទ្ធពធប្រសង្ឃទីពឹងទីលឹកហើយនឹងហៅថាឧបាសកហើយបើសិនជាមិនទាន់មានសិលក៏ហៅថាឧបាសកគ្មានសិលឧបាសកទូសិលទៅហើយបើសិនជាឧបាសកនោះមានសិលសមាធិសិល5ទេក៏ហៅថាឧបាសកឧបាសិកាមានសិលអញ្ចឹងបានជាថាព្រះអង្គសម្ដែងក្នុងបិដកមានថាឧបាសកទូសិលឧបាសកមានសិលហើយយើងថាគិតថាបើសិនជាឧបាសកមានសិល5ហើយបើមានសិល5បានហៅឧបាសកយកទៅប្រឡោះណាថាឧបាសកទូសិលកើតបើតើតែមានសិលបានហៅឧបាសកហើយថាឧបាសកទូសិលមិនហៅទៅកើតបើសិនជាគ្មានសិលលែងហៅឧបាសកបានហើយបើយើងគិតតាមហ្នឹងយើងគិតតាមសម័យយើងគិតបច្ចុប្បន្នយើងឲ្យនិយមន័យថាឧបាសកតសំសិលមិនមែនដូច្នោះទេឧបាសកដល់នៅប្រតនត្រ័យជាទីពឹងហៅថាឧបាសកបើគ្មានសិលគេហៅថាឧបាសកទ្រុសិលបើមានសិលគេហៅថាឧបាសកមានសិលអញ្ចឹងទៅទៀតទៅអញ្ចឹងពាក្យថាឧបាសកឧបាសិកានេះមិនមែនឲ្យឈ្មោះទៅលើការសុំសិល5សិល8សិល10ទេឲ្យឈ្មោះទៅលើការដែលដល់ប្រតនត្រ័យជាទីពឹងទីរលឹកឯណោះ។